សិនជាដើមសួរទស្សនិកជនក្នុងស្បងអរគ្នាខ្ញុំមកដល់ទីហើយតកោប៉ៃប៉ៃមកហើយខ្ញុំប៉ៃប៉ៃមេហ្នឹងមានឈ្មោះច្រើនណាស់លក្ខណៈថាលួចឈ្មោះគេមកដាក់អញ្ចឹងមានលក្ខលួចទេលក្ខណៈថាចង់សុំដែរណាបើបងប៉ៃប៉ៃឌីឃើញវីដេអូឃ្លីបនេះហើយកុំថាអីថាវ៉ាន់ណាកុំបាញ់ដូចបាញ់បងដូចបង PPL ហើយដូចបងស្អីគេបងស្អីចេះយើងរួមអ្នកដែលបាញ់បាញ់អ្នកដែលតារាក្នុង Facebook ហ្នឹងយើងរួមខ្ញុំសុំធ្វើវីដេអូឃ្លីបមួយព្រោះខ្ញុំចង់ល្បីខ្ញុំឈ្មោះប៉ៃប៉ៃមេអញ្ចឹងបងខ្ញុំចង់ល្បីដឹងហ៎អញ្ចឹងកុំអាយស៊ីម៉ងយូរមើលវីដេអូឃ្លីបរបស់ខ្ញុំទាំងអស់គ្នាអាឡូអាឡូអាឡូបងបងខ្ញុំសុំសួរបងឯងតិចមើលហ៎បងខ្ញុំសួរសុំសួរបងឯងមួយបានទេខ្ញុំសុំលះពីយូរបានដល់ថានេះខ្ញុំសុំលះពីយូរបានអត់ baby ហ៎ថាម៉េចអត់បានទេអូឲ្យម៉េចបានមិនបានហ៎ម៉េចបានមិនបានអូយួនថោកម៉េចបានវាថោកអូវា200មែនបងអូចង់អត់អីទេខ្ញុំមិនចង់លះពីយួនទេខ្ញុំចង់ចុយម្រាយយួន baby អូអូខេអរគុណច្រើនណាអូខេចង់អត់អីទេអូបេប៊ីទាំងអស់គ្នាណប់ណប់កាប់លោកទាំងអស់គ្នាចង់និយាយថាខ្ញុំអត់ចង់លឺពីយួនទេខ្ញុំចង់ជាកូនខ្មែរជួយខ្មែរព្រោះថាយួនជាឈាមថោកអូខេសម្រាប់អ្នកទាំងអស់គ្នាភី